អ្នកខ្លះណាអត់យល់ពីកម្មផលច្បាស់លាស់ឧទាហរណ៍ថាយើងធ្លាប់ពីដើមធ្វើបន់អត់ស្មើធ្វើបន់អត់ស្មើហ្នឹងចែកជូនជូនយោបល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបើអ្នកធ្វើបន់ស្មើបានបន់បានសុខតាំងពីក្មេងរហូតដល់ចាស់ស្លាប់បន់ហ្នឹងវាមាន4ដំណាក់កាលទី1លោកហៅថាបុព្វចេតនាមុននឹងធ្វើសបាយចិត្តរៀបចំអីវ៉ែអីវ៉ាន់អូតុកតែងអីចឹងសបាយបានបន់មួយវគ្គឧបមាថាយើងចែកជាភាគរយចុះបើ100ចែកជា4បានប៉ុន្មានញាតិញោមមួយវគ្គបានប៉ុន្មាន100ចែកជា4ណាមួយវគ្គបានប៉ុន្មាន25ឧទាហរណ៍ញាតិញោមមិនទាន់ដល់ថ្ងៃបុណ្យទេរៀបនេះរៀបនោះអូយតតែងអីហ្នឹងបានបុណ្យ25%ហ្នឹងហើយលោកហៅថាបុព្វចេតនាដល់ពេលថ្ងៃបុណ្យអញ្ចឹងទទួលប្រសង់ទទួលភ្ញៀវពុទ្ធបរិស័ទញាតិញោមមកស្ដាប់ពធអីសប្បាយចិត្តណាបានបុណ្យប៉ុន្មានទៀតញាតិញោម25%ទៀតអឺបើញាតិញោមខ្លះធ្វើបុណ្យពេលខ្លះមនុស្សច្រើនពេកអីច្រើនពេកយូរយូរកំពុងបុណ្យនោះលេងរវល់អាបាយឆៅរវល់អាដាច់ភ្លើងរវល់តានេះចេះអានោះចុះទៅវាវល់វក់ទៅភ្លេចអីញោមភ្លេចអីភ្លេចបុណ្យរវល់តារឿងចេះចុះទៅអញ្ចឹងញាតិញោមទាំងអស់គ្នាលោកញ៉ាលោកជំទាវដូចថាធ្វើបុណ្យមកល្មមទៅវាមិនសូវហត់ណាញោមណាហើយបើសូវហត់ហត់ជាមួយប្រសង់ចេះវិញញាតិញោមណាអាត្មាជូនជូនយោបល់ញាតិញោមធ្វើតាមអនាថបណ្ឌិតឬក៏នាងវិសាខាវិញភ្ញៀវគាត់ធម្មតាទេបងប្អូនអីញាតិមិត្តអីប៉ុណ្ណឹងប៉ុន្តែភ្ញៀវគាត់ដែលសំខាន់ភ្ញៀវលោក500អង្គ1000អង្គអញ្ចឹងណាហើយមកពីដើមនោះមិនពិបាកអីឆាន់តុកតាំងអីគេដួសដាក់បាតញាតិញោមម្នាក់កាន់ឆ្នាំងមួយម្នាក់កាន់ឆ្នាំងមួយដើរដាក់លោកម្ចាស់ឆាន់អីអញ្ចឹងណាអាហ្នឹងដូចថាយើងលោកមានបាតតែមួយហ្នឹងទេលោកឆាន់តែក្នុងបាតទេហើយយើងដួសដាក់ទៅលោកចង់បានអីលោកប្រាប់អញ្ចឹងតោះនេះយើងតោះនេះណាហ្នឹងហើយហ្នឹងហើយហើយហើយដល់អញ្ចឹងអារម្មណ៍ដែលនាំឲ្យកើតបុណ្យហ្នឹងវាមានប្រសង់ជាបឋមប្រធានណាញោមណាណាខ្ញុំកណ្ដាលអាត្មាភាពទៅស្រុកទៅស្រែអីភាកច្រើនមុនលោកច្រើនអង្គមករាប់បាតអីចឹងឬក៏ប្រគេនចង្ហាន់ប្រសង់ទៅ100 150អង្គឯងពីព្រោះពេលណាយើងឃើញពុទ្ធពធប្រសង់ចិត្តយើងមិនអីញោមចិត្តយើងមិនអីចេះថ្លាសប្បាយហើយអារម្មណ៍ហ្នឹងវាជាប់បានយូរឧទាហរណ៍ថាថ្ងៃក្រោយថ្ងៃមុខទៅអូថ្ងៃនោះបានប្រសង់មកច្រើនដូចសប្បាយចិត្តណាជ្រះថ្លារបៀបចឹងណាហើយកាលណាជ្រះថ្លាម្ដងបានអីញោមបានអីបានបុណ្យម្ដងជ្រះថ្លាពីរដងបានបុណ្យពីរដងជ្រះថ្លា3ដងបានបុណ្យ3ដងអញ្ចឹងបានបុណ្យទី3ញាតិញោមធ្វើបុណ្យហើយសប្បាយចិត្តម្ដងទៀតអាហ្នឹងបានប៉ុន្មានភាគរយទៀតញាតិញោម25%អញ្ចឹងបានប៉ុន្មានហើយ75ទេមិនទាន់100ដល់ពេលញាតិញោមទៅយូរទៅដេកគោកថ្ងាសកដាលយប់ទៅនឹកឃើញអូអញកាលនោះបុណ្យខួបយាយ3ឆ្នាំរៀបចំអូយស្អាតបាតហើយអូយបានប្រសង់មកអីអីចឹងទៅយើងសប្បាយចិត្តណាកន្លះឆ្នាំមួយឆ្នាំពីរឆ្នាំទៅក្រោយនឹកឃើញរឿងហ្នឹងសប្បាយចិត្តនឹកឃើញរឿងហ្នឹងសប្បាយចិត្តនឹកម្ដងបានអីម្ដងញាតិញោមបានបុណ្យម្ដងទៀតអញ្ចឹងបានបុណ្យប៉ុន្មានញាតិញោមបានបុណ្យប៉ុន្មានភាគរយហើយ100%អញ្ចឹងបើញាតិញោមចេះធ្វើចិត្តឲ្យជ្រះថ្លា4ដងស្មើគ្នាអញ្ចឹងផលត្រឡប់មកវិញញាតិញោមបានសុខតាំងពីក្មេងមជ្ឈិមវ័យវ័យកណ្ដាលចាស់ទៅបានសុខរហូតទៅប៉ុន្តែបើញាតិញោមខ្លះធ្វើបុណ្យអត់ស្មើមុនដំបូងរៀបចំតុកតាក់អូជ្រះថ្លាប៉ុន្តែដល់ពេលមកដល់ពេលធ្វើបុណ្យឃើញលោកមួយអញអត់ជ្រះថ្លាមួយលោកនឹងសោះវ៉ៃអាហើយវាគប់ជួនអីលោកនឹងមករបៀបចឹងណាញោមណាដល់ពេលយើងអត់ជ្រះថ្លាបុណ្យហ្នឹងវាមិនញាតិញោមបុណ្យហ្នឹងវាធ្លាក់ហ្នឹងហើយអញ្ចឹងញាតិញោមដល់ពេលរកស៊ីរកស៊ីឡើងឡើងដល់ហើយមិនទេញាតិញោមចោវិញពីព្រោះយើងអត់រក្សាចិត្តឲ្យស្មើអញ្ចឹងណាញាតិញោមណាអញ្ចឹងរៀនបើឧទាហរណ៍ថាអាម៉េចអាម៉ាក៏អញ្ចឹងតាកូនអើយមិនអីទេតាបាយឆៅនេះក៏មិនអីដែរ ឬក៏ថារឿងនេះរឿងនោះអីចឹងគងចិត្តថាបានល្អខ្លះមិនល្អខ្លះធ្វើម៉េចទេវាហើយស្អីវាមិនបានដូចចិត្តយើងទាំងស្រុងទេ។